មហាជនចាប់ផ្ដើមហួចិត្តរឿងភាគីម្ចាស់រថយន្តបង្កផ្ដល់សំណងពីពាន់ប្រាំរយដុល្លារតែប៉ុណ្ណោះដល់គ្រួសារជនរងគ្រោះដើម្បីបញ្ចប់រឿងបងប្អូនជាទីគោរពរាប់អានតើអ្នកណាមួយដែលអាចទទួលយកបានចំពោះជីវិតមនុស្សបីនាក់យកពីពាន់ប្រាំរយដុល្លារយកមកលួងចិត្តស្របពេលដែលពួកគាត់ត្រឹមតែជាអ្នករើសអាចារ្យដែលនៅក្នុងនោះផងដែរសូមតែនាំគ្នាចូលរួម ដើម្បីព្យាបាលឲ្យបានជាទៅរួចខ្លួនប៉ុន្តែឥឡូវនេះ2500ដុល្លាររួចខ្លួនវាហាក់បីដូចជាមិនអាចទទួលយកបានកំពុងតែខ្លាចជាប្រធានបទយ៉ាងក្រៅកកពាក់ព័ន្ធជាមួយនឹងករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងនៅម្ដុំស្ពានជ្រោយចង្វាចាស់ដោយករណីជនបង្កបានស្រវឹងទ្រិតទ្រោតឡើងត្រាំងលែងដឹងអ្វីខុសអ្វីត្រូវនៅពេលដែលបឹកជាមួយនឹងជនរងគ្រោះហើយព្យាយាមបើករថគេខ្លួនប៉ុន្តែ ត្រូវបានក្រុមអ្នកសារព័ត៌មាននឹងមិនត្រឹមតែប៉ុណ្ណោះសមត្ថកិច្ចបានខាត់យកមកសួរនាំនៅក្នុងនោះផងដែរឥឡូវនេះគឺកំពុងតែមានការផ្ញើផ្អើចយ៉ាងខ្លាំងរឿងពីពាន់ប្រាំរយដុល្លាររួចខ្លួនជាមួយនឹងជីវិតមនុស្សបីនាក់វាគឺជារឿងមួយដែលមិនអាចទទួលយកបាននោះទេករណីរថយន្តបង្កហេតុខាងលើនេះបើយើងទៅតាមការបញ្ជាក់គឺជាប្រភេទរថយន្តម៉ាកលុយស៊ីNHP 110ដោយចំណុចកំអល់ប្រិយមិត្តរបស់យើងរងចាំជូសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតពុកម៉ែបងប្អូនប្រកាសជាបានជ្រាបរឿងរ៉ាវដ៏ហួចចិត្តមួយពាក់ព័ន្ធជាមួយនឹងករណីដ៏គួរឲ្យផ្ញើផ្អើលនិងពិតជាដំណឹងដ៏គួរឲ្យមិនអាចទទួលយកបានកាលពីវេលាម៉ោង2យប់រំលងអាធ្រាត្រឈានចូលនៅក្នុងថ្ងៃទី5ខែធ្នូឆ្នាំ2022នេះ ដោយមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតមានឡើងនៅចំណុចគល់ស្ពានជ្រោយចង្វានៅក្នុងរាជធានីភ្នំពេញដោយមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងចូលនៅក្នុងថ្ងៃទី5ខែធ្នូឆ្នាំ2022នេះដោយមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតមានឡើងនៅលើស្ពានជ្រោយចង្វានៃសង្កាត់ជ្រោយចង្វានៅក្នុងនោះផងដែរដោយសារតែមានរថយន្តម៉ាកលុយស៊ីមួយគ្រឿងគឺប្រភេទលុយស៊ី NHP រយទេពណ៌សពាក់ស្លាកលេខភ្នំពេញ2332989បើកបរនៅក្នុងល្បឿនលឿនចុះពីលើស្ពានជ្រុលទៅបុកម៉ូតូពីក្រោយដែលកំពុងតែធ្វើដំណើរស្របទិសគ្នានិងមិនត្រឹមតែប៉ុណ្ណោះយ៉ាងពេញទំហឹងមិនដាល់ឲ្យម៉ូតូនិងមនុស្សនៅលើម៉ូតូនោះហោះទៀតជាច្រើនម៉ែត្រយ៉ាងណាក៏ដោយរហូតមកទល់នឹងពេលបច្ចុប្បន្ននេះបើយោងទៅតាមការបញ្ជាក់ អំពីសំណាក់សារបង្ហោះរបស់លោកផនផាឡាលោកបានបញ្ជាក់ថាគឺស្ត្រីរងគ្រោះនិងទារកដែលកំពុងតែសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យគុណភាពបុប្ផានិងប្អូនស្រីសុកចិត្តចេញអំពីមន្ទីរពេទ្យទាំងយប់ដោយសារតែអត់មានលុយបន្តខ្ញុំនឹងឯងគឺបានមកជួបប្អូនស្រីដែលជាម្ដាយកូនតូចទាំងយប់ផងដែរដើម្បីដឹកប្អូនយកទៅមន្ទីរពេទ្យសាជាថ្មីដើម្បីបន្តព្យាបាល មួយយប់អស់ចំនួន600ដុល្លារយើងងាកមកមើលកូនតូចគឺមិនទាន់ដឹងខ្លួននៅឡើយទេហើយកំពុងតែមិនទាន់អាចនិយាយថាផុតគ្រោះថ្នាក់នៅឡើយដែរយ៉ាងណាក៏ដោយចំពោះបញ្ហានេះគឺពាក់ព័ន្ធជាមួយនឹងករណីបុកហើយយើងងាកទៅមើលខាងជនបង្កបានផ្ដល់នៅសំណង2500ដុល្លារនិងទាំងកូនតូចនិងមិត្តភក្តិរបស់ ខាងស្រីខាងលើដើម្បីបញ្ចប់រឿងនឹងឆ្លងផុតអំពីគ្រោះថ្នាក់នេះយ៉ាងណាក៏ដោយแฟนៗជាពិសេសអ្នកប្រាប់ប្រាប់បណ្ដាញសង្គមមិនអាចទទួលយកបានទេនៅករណីខាងលើនោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like